នៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកពីការកែឲ្យស្បែកម៉ត់រលោងជាមួយកម្មវិធី Photoshop រូបភាពមាននៅក្នុង description ដូច្នេះសូមរីករាយចូលទៅទាញយកនិងធ្វើការអនុវត្តទៅតាមវីដេអូនេះដូចតទៅ